រា VPN ដើម្បីបង្កើតនឹង Gmail account គ្នាស្ដាប់ច្រឡំទេដោយសារតែមាន comment គ្នាច្រើននៅក្នុងចំណោម400 comment ជាងហ្នឹងមានយ៉ាងតិចក៏ជិត10 comment ដែរដែលគាត់បាននិយាយថាយើងអាចប្រើប្រាស់នៅ VPN ដើម្បីបង្កើតនឹង Gmail account បានអញ្ចឹងយើងចង់ដឹងថាបង្កើតបានមែនឬអត់តោះទៅសាកល្បងធ្វើតាម comment គាត់ទាំងអស់គ្នាអញ្ចឹងជាជំហានដំបូងយើងចូលបើក VPN ទៅគ្នាឃើញហើយខ្ញុំបើក VPN ហើយបន្ទាប់មកទៀតយើងចូលមកក្នុង Google Chrome ហើយយើងវាយពាក្យ create នៅ Google account ហើយយើងคลิกលើនឹងមកហើយយើងคลิกលើប៊ូតុង create account ហើយយើងបញ្ចូលព័ត៌មានដែលគេឲ្យបញ្ចូលមកមាន first name ហើយនិង surname ហ្នឹងបន្ទាប់មកទៀតយើងបញ្ចូលថ្ងៃខែឆ្នាំកំណើតជាមួយនឹង page ហើយព័ត៌មាននេះខ្ញុំចេះតែបញ្ចូលសិនទេដោយសារតែយើងធ្វើការ test តែប៉ុណ្ណោះបន្ទាប់មកទៀតយើងបញ្ចូលនៅ Gmail យើងមកយើងដាក់ទៅតាម username និង surname មកបន្ទាប់មកទៀតយើងធ្វើការបញ្ចូលនៅ password ដាក់មិនក៏បានដែរជាការតេសឲ្យតែ Gmail អនុញ្ញាតយើងទៅមុខបានអញ្ចឹងនៅក្នុង step នេះយើងបញ្ចូលនៅលេខទូរស័ព្ទអញ្ចឹងយើងបញ្ចូលលេខទូរស័ព្ទមកហើយដូចជាគ្នាយើងឃើញហ្នឹងដោយសារខ្ញុំប្រើ VPN នៅសិង្ហបុរីអញ្ចឹងយើងធ្វើការផ្លាស់ប្ដូរមកខ្មែរមកហើយយើងបញ្ចូលលេខទូរស័ព្ទអញ្ចឹងដើម្បីកុំឲ្យខុសយើងកុំដាក់លេខ0ខ្ញុំដាក់លេខខ្ញុំផ្ទាល់ហ្មងនេះឃើញទេគឺយើងអត់អាចបង្កើតបានទេវាថាលេខទូរស័ព្ទយើងនឹងអត់អាច verify បានទេឥឡូវយើងដាក់លេខ0ទៀតឃើញទេអត់ត្រាឥឡូវបើថាប្រើ098អត់បានយើងប្រើ092ហ្មងឃើញទេអត់បានតដែរអញ្ចឹងយើងអាចសន្មតថាទោះជាប្រើ VPN ក៏យើងអត់អាចបង្កើតនៅ Gmail account បានដែរនៅក្នុងអំឡុងពេលនេះដោយសារអីដោយសារដូចគ្នាយើងឃើញអញ្ចឹងគឺវាឲ្យ verify ជាមួយនឹងលេខទូរស័ព្ទទេហើយលេខទូរស័ព្ទហ្នឹងគឺលេខទូរស័ព្ទនៅខ្មែរហើយបើសិនជាខ្ញុំបដូរដាក់លេខទូរស័ព្ទនៅប្រទេសផ្សេងប្រកាសជាអាចនៅ verify បានដូចខ្ញុំធ្វើបញ្ជាក់នៅវីដេអូមុនអញ្ចឹងហើយគ្នាយើងមួយចំនួនក៏ថាគាត់អាចបង្កើតនៅ Gmail account បានតែអត់បញ្ចូលលេខទូរស័ព្ទហ្នឹងហើយអត់ខុសទេអញ្ចឹងនៅក្នុង step នេះបើសិនជាគាត់កាតមកលើកដំបូងគឺប្រកាសជាអត់ឃើញការបញ្ចូលលេខទូរស័ព្ទទេគឺគេទៅឲ្យបញ្ចូលនៅ Gmail ដែលគាត់មានហើយអញ្ចឹងនៅពេលដែលគាត់បញ្ចូល Gmail ដែលគាត់មានហើយប្រកាសជាអាចបង្កើតនៅ Gmail account នឹងបានហើយអញ្ចឹងតែចំពោះ step នេះគឺអាចបង្កើតបានតែម្ដងគត់ដូចខ្ញុំអញ្ចឹងបើកបង្កើត Gmail account មកគឺបង្កើតបានតែម្ដងគត់បន្ទាប់មកទៀតខ្ញុំសាកបង្កើតលើកទី3លើកទី4គឺចេញ style អញ្ចឹងដូចគ្នាអញ្ចឹងហើយគ្នាខ្ញុំឃើញគាត់ comment ច្រើនមែនទែនគាត់ថាគាត់អាចបង្កើតបានគាត់អាចបង្កើតបានហើយអ្នកខ្លះគាត់អាចបង្កើតបានតែអត់ចាំបាច់បញ្ចូលនៅលេខទូរស័ព្ទទេហ្នឹងហើយដូចខ្ញុំបញ្ជាក់អញ្ចឹងគឺអាចបង្កើតបានប៉ុន្តែយើងត្រូវដឹងថាយើងអាចបង្កើតបានតែម្ដងប៉ុណ្ណោះហើយបញ្ហាសំខាន់យើងត្រូវផ្ដោតទៅលើចំណុចដែលជាបញ្ហាគឺទៅលើលេខទូរស័ព្ទតាក់ទងទៅនឹងការ verify ជាមួយនឹងលេខទូរស័ព្ទអញ្ចឹងនេះគឺជាបញ្ហាដែលយើងចង់លើកយកមកនិយាយនៅក្នុងប្រធានបទនេះហើយចំពោះការបង្កើតដោយប្រើ Gmail ហើយអាចបង្កើត Gmail account បានខ្ញុំនឹងធ្វើវីដេអូមួយទៀតឲ្យគ្នាយើងទស្សនានៅវីដេអូក្រោយអរគុណច្រើន